ឃើញគ្នាយើងគាត់ comment នៅក្នុងវីដេអូរបស់ខ្ញុំណាក្នុង YouTube ណាគាត់តែងសួរថា Moskov ទៅណាបងអត់ដែលឃើញលេង Moskov អត់ដែលឃើញលេងវ៉ាន់វ៉ាន់អញ្ចឹងណាហើយថ្ងៃនេះគឺថាខ្ញុំដក Moskov មកលេងអ្នកគ្នាមើលឥឡូវ Moskov ខ្ញុំមកហើយហើយលេងខ្លាំងលេងល្អឬក៏អត់អាហ្នឹងអាស្រ័យលើគ្នាយើងមើលណាកន្លែងនេះឃើញអា Franco ជាមួយនឹងមីយ៉ាអ្នកគ្នាកន្លែងនេះខ្ញុំទៅបុកបុកវាយមីយ៉ាមួយសារ Franco គេដើរមកផុតមុខអីហើយនិយាយទៅខ្ញុំខានលេង Moskov វារៀងយូរប្រភេទអំខ្ញុំអត់សូវបានលេងឥឡូវអ្នកគ្នាខ្ញុំលេងមួយរយៈមុនខ្ញុំលេង Granger អញ្ចឹងណាតែប្រភេទ MM សេរីចាស់ខ្ញុំអត់សូវបានលេងទេពេលអញ្ចឹងទឹកដៃក៏វារៀងទៅតាមនឹងដែរហើយប៉ះអាប៉ែ Franco នេះ recall ឌឺទៀតណាលយរបស់គេវាយស recall ឌឺអត់អីអូនតែមើល late game នឹងស្បៃអូន late game នឹងតួសាច់ហ៎ហើយបើគ្នាយើងមានតម្រូវការចង់ top up diamond អ្នកគ្នាអាច top up ជាមួយនឹង website Garena top up បានណាដោយសារក្នុង website ហ្នឹងវាមាន discount បញ្ចុះតម្លៃសឹងថាគ្រប់ event ទាំងអស់ដែលចេញមកណា event Mobile Legends, event skin នៃផ្សេងៗហ្នឹងគឺថាមានការ discount បញ្ចុះតម្លៃគ្រប់ event តែម្ដងហើយមានតម្លៃធូរថ្លៃសុវត្ថិភាពនិងលឿនរហ័សទាន់ចិត្តផងដែរគ្នាយើងអាចទៅ top up ដោយខ្លួនឯងក្នុង website ក៏បានឬមួយក៏អ្នកគ្នាchat ចូលទៅកាន់ Facebook page ឲ្យ Garena គាត់ top up ឲ្យក៏បានដែរអ្នកគ្នាយើងហើយចាំមើលអា Franco មិញវាយសើឈរ recall តែហ្គេមនេះអ្នកគ្នាអើយអត់មានតែងទេខាងខ្ញុំនេះអត់មានតែងទេពេលចឹងរៀងពិបាកដែរហើយគេមាន Franco មួយខ្ញុំស្រីតែវាចូលមកចាប់នេះឥឡូវខ្ញុំចូលមកចាប់មែនអ្នកគ្នាញ៉េខ្ញុំខ្លាចតែវាចូលមកចាប់ចឹងតើតែអត់អីអូនចាំមើលអាចចង់តាណានេះវ៉ែទាំងពីរប្រហើយមកវាយសើចូលមកខំក្នុង turret ទេឥឡូវងាប់ទាំងពីរមានរសជាតិមិនដែរឥឡូវងាប់ទាំងពីរមានរសជាតិមិនដែរសារគ្នាខ្ញុំនេះអឺ Fanny នេះក៏យក Fanny មកលេង roam អ្នកគ្នាពេលចឹងពិបាកប្រហើយអត់មានពេលណាគេមក stun មកចាប់អីមកបើកមុខឲ្យយើងណាពេលចឹងពិបាកអីអាប៉ែ Franco ខាងគេនោះម៉ែអើយសើចូលមកខំដល់ក្នុងផ្ទះនេះហើយសិតតែឈរ recall ដាក់ខ្ញុំទៀតមិញអត់អីចាំមើល late game ដឹងគ្នាអូនចាំមើលទៅប៉ះ Moskov កុំចេះលេងសើចនេះគប់មកទីត្រូវមួយហើយកន្លែងខ្ញុំអញទៅវាយមីយ៉ាមួយផ្លឹបនេះខំខ្ញុំទៀតឃើញទេខំរហូតប្រហែលអា Franco ហ្នឹងម៉ាវាវាខំតែខ្ញុំប្រហែលទៅអាប៉ែនោះនឹងវាខំឥឡូវគេមកទៀតហើយគ្នាគេមកទៀតហើយមកឡើង3នាក់បាទហើយគ្នាគេចុះមក3នាក់ឥឡូវខ្ញុំពងអត់ហ៊ានចេញទេចាំឲ្យគ្នាខ្ញុំបើកមុខសិនគ្នាខ្ញុំបើកមុខនឹងលោលោឈាមតិចចាំខ្ញុំចូលទៅណាហើយគប់ alpha មួយសិនអត់ដាច់ alpha ទៀតគ្នាទៅច្រឡំគប់ skill ទី2គប់គេចូល turret ទេណាមកកន្លែងនេះអាចចូលវាយបាននេះហើយវាយបាននេះសាច់ឈាមតិចនេះដាក់ប្រហើយណាគ្នាបាទលឹបលឹបអត់បាន kill ទៀតងាប់ប្រហើយអូអាប៉ែក្នុងព្រៃនោះអាបាន kill gold ទេណាមិញឥឡូវមកទៀតណាគ្នាបាទគឺថា lane ខ្ញុំនេះគឺថា enemy បុកដល់កអីហើយគ្នារបស់ខ្ញុំនេះគាត់មកមក plan មក plan ដែរវាពិបាកត្រង់ថាមានតែងនឹងតែម្ដងហើយកន្លែងនេះពងព្យាយាម clear កុំឲ្យដាច់ turret ចឹងណាប៉ុន្តែមានអី Franco ហុកម្ដងជាប់ប្រហើយខំប្រហើយកន្លែងហ្នឹងគឺថាងាប់បាត់អីអត់មានទៅទប់មួយគេបើគេខំជាប់អីគ្នាពិបាកលេងដែរពេលចឹងឥឡូវគេពងវាយដែរអញ្ចឹងខ្ញុំឈូស skill ចូលទៅដើម្បីមើល map enemy នៅណាខ្លះចឹងណាគុំតែតេស្តលេងលេងសិនណាគ្នាចាំមើលតែគ្នាខ្ញុំបើកបើកបើក team fight ឲ្យអស់ skill ខាងគេសិនឥឡូវនេះខ្ញុំពងចូលទៅហើយដាក់ហើយនេះចុច spell មួយផ្លឹបដាច់បាន2គ្នាយើងហើយត្រូវមីខ្នាដាច់ផាស៊ីវរត់បាត់ទៅងាប់បោះមីយ៉ាវិញម្ដងនេះគេ3 4នៅនឹងទាំងអស់ហើយគ្នាយើងនៅអត់ជុំគ្នាទេពេលខ្ញុំបាវាយមែនតើកន្លែងនេះកន្លែងទៅឃើញមីយ៉ាបាទពង clear lane ខ្ញុំឃើញខ្ញុំអត់តទៅទេខ្ញុំចាំអាប៉ែនេះទៅមុនអាអាប៉ែនេះទៅមុនដាក់ពីក្រោយមកនេះចង់ទៅណាមីយ៉ាញាក់សាយអានេះប្រៃកោនៅជិតផងណាចប់អាឥឡូវប្រេងកោខ្ញុំឃើញ map វាហើយវាអត់នៅនឹងទេចឹងខ្ញុំស៊ី turret វាមួយ OK បើសិនជាមានណាគេទិញ map ទៀតខ្ញុំអាចចំបាញ់ turret ទី2គ្នាខ្ញុំនៅជិតនឹងដែរវាយ turret នេះមួយទៀតណែសាប់យកសាប់យកមកនេះដល់កឲ្យដាច់ផ្ទះឡើងផុយបរហើយណាមួយ Moskov ណាខានលេងយូរឲ្យគ្នាយើងបាទឥឡូវ Moskov ខ្ញុំមកហើយអ្នកគ្នាកុំភ្លេចជួយ like share វីដេអូខ្ញុំអ្នកមួយផងបាទ Moskov ខ្ញុំមកហើយលេងខ្លាំងមិនខ្លាំងគ្នាយើងអាចមើលបានល្អមិនល្អណាយើងសារខ្ញុំខានលេងយូរឥឡូវខ្ញុំបាន7 kill ទៅបង្ងាប់4ដងអីពងរមើល enemy បាត់ map របស់លេងនេះបែរគេវាយ lord អូគេវាយ lord មែនចឹងយើងទៅពីក្រោយទៅចាំសេរីអាអ្នកក្រោយកុំចូលទៅវាយបើកមុខនឹងគ្នាចាំសេរីអាអ្នកក្រោយនេះអាផុយផុយនៅក្រោយនេះនេះផ្លឹបដាច់ពីរនេះមីខ្នាដាច់ផាសៀវមួយអាប្រេងកោអាប្រេងកោវាយ recall ឯងអា recall មែនហ៎អាចូល recall បាត់ខ្នាតណាបាត់មិនឯងឯងប្រោយយូ triple kill ពុកខ្ជិលដេញវាណាគ្នាខ្ជិលដេញទៅ clear lord វិញនឹងវាដល់ណាបាត់ហើយកន្លែងដេញស៊ី Franco មិនមិនមកតាមណាណាក៏បានដែរណាណាស្រួលវាយជាងតែខ្ញុំចង់វាយ Franco ឲ្យពេល recall ដាក់ខ្ញុំមកពេលដំបូងនៅ early ខ្ញុំដេញវាយវារត់ចូលផ្ទះហើយឈរ recall ដាក់ឥឡូវ clear lord ហើយហើយខ្ញុំធ្វើការដកមកវិញមក He was my undoing. Has been slain. កន្លែងនេះគេថា team fight នៅ mid អ្នកគ្នា team fight នៅ mid ខ្ញុំគប់ skill ត្រូវជាមួយនឹង Mia កន្លែងនេះហត់ដល់ដាក់ដាច់ Mia ជាមួយនឹងណាណាណែគេមកចូលក្រាវាលគ្នាខ្ញុំតេស្តអស់ឈាមឥឡូវឃើញ2នាក់ទៀតវាយ2នាក់ហ្នឹងទៀតនេះកន្លែងនេះថាចូលទៅដល់វាយគេមានអីចូលទៅដល់ជាប់ skill របស់គេប្រហើយគេមាន spell long ទៀតណាអឺទៅវាយចេញណាកន្លែងនេះវាយ enemy web out តែគ្នាខ្ញុំបុកទៀតអត់ដាច់ទេហើយអញ្ចឹងខ្ញុំក៏ ដើមមក lane ធម្មតាណាគ្នាតែប៉ុន្តែកន្លែងនេះខ្ញុំថាបើអត់មាន enemy មកទេខ្ញុំដើរវៀងវៀងហ្នឹងទៅខ្ញុំ clear minion ខ្ញុំទៅបុកផ្ទះយកអញ្ចឹងណាតែបើឃើញ enemy អានេះខ្ញុំដកមកវិញដោយសារតែ lord នៅខាងហ្នឹងទៀតណា lord នៅខាងហ្នឹងអញ្ចឹងយើងពិបាកដែរបើខ្ញុំខ្ជិលឡើងទៅលើសាពេលស៊ីឡុងវានៅលើហើយហើយគេវាយ lord ប៉ុណ្ណឹងហើយវាអត់ចុះមកជួយទេអត់ចុះមកជួយឡើង lord អញ្ចឹងណាហើយ Fanny ខ្ញុំងាប់បាត់ចាំមកពេលវាយ lord ដល់ពេលស៊ីឡុងនោះបុកផ្ទះទៅនោះអញ្ចឹងខ្ញុំមកទៅទេកន្លែងនេះនិយាយថាសោកស្ដាយមែនតើអ្នកគ្នាហើយតែប៉ុន្តែអ្នកគ្នាខ្ញុំក៏កុំអាទីឆែកមើល map ទេកុំអាទីឆែកមើល map អញ្ចឹងតែពេលចុចមើល map lord ទៅវាច្រឡំដៃទៅទាំងមនុស្សបរោយពេលទៅទាំងមនុស្សអញ្ចឹងទៅគឺថាងាប់គេខ្វិតតែម្ដង តែអត់អីទេអ្នកគ្នាកន្លែងហ្នឹងតែគ្នារបស់ខ្ញុំវាយគ្នាបើគេស៊ីបាន3នាក់អញ្ចឹងនៅសល់2នាក់ទៀតគ្នារបស់ខ្ញុំនៅ3ស្មើអញ្ចឹង3ស្មើអឺនៅ3ទល់2អ្នកគ្នាកន្លែងនេះ Fanny ហក់ទៅកាបជាមួយនឹងណាណាទៅសាមិញហ្នឹងណាណាដាច់ផាសៀវអញ្ចឹងសល់តែម្នាក់ទេបើគ្នាខ្ញុំស៊ីម្នាក់ទៀតបាននេះសល់មីយ៉ាស៊ីម្នាក់មីយ៉ាហ្នឹងបានអូបុកផ្ទះយកបរោយអញ្ចឹងណានេះទៅទៅឲ្យបុកផ្ទះឲ្យអាពេលនោះទៅបងទៅបុកផ្ទះទៀតនេះនោះអេអាពេលអាលុះនោះអាគេងាប់អស់ហើយផងដើរទៅស៊ីបើសទៀតណាអីដល់កបរោយ អើយយើងខានលេងរៀងយូរចឹងទឹកដៃវារៀងរៀងធ្លាក់តម្រង់បន្តិចណាគ្នាយើងធ្លាក់តម្រង់បន្តិចតែអត់អីទេគ្នាអាចលេងបានប៉ុណ្ណឹងណាវាអាចយក MVP បានដែរឲ្យគ្នាយើងខានឃើញខ្ញុំលេង Moskov យូរចឹងណាហើយបើគ្នាយើងឃើញវីដេអូនេះហើយភ្លេចជួយ like ក៏ដូចជា share វីដេអូខ្ញុំម្នាក់មួយផងណា។